សមាទិដ្ឋិគាត់ទៅលើសមាទិដ្ឋិភ្លាមក្មួយត្រូវគិតឲ្យយល់សមាទិដ្ឋិគឺជាស្អីគឺជាការដឹងត្រូវរបស់ពីណាអ្នកវារបស់ហ្នឹងបញ្ហារឿងរបស់ហ្នឹងរបស់អត្តាឬខោត្រឹងដឹងត្រូវរបស់ខ្ជារបស់អ្នកស្លាប់អខ្ជាគឺខោទាំងអស់ព្រោះជាការដឹងត្រូវរបស់អត្តាអត់ដែលមានដឹងត្រូវទេអត្តាអត់មានទេក្នុងលោកនេះមានតែវិញ្ញាណវង្វេងថាខ្លួនឯងជាអត្តាប៉ុន្តែអត្តាគ្មានទេអញ្ចឹងបើវិញ្ញាណវាវង្វេងហើយតើមានយល់ទៅដែរត្រូវគិតហេតុផលអញ្ចឹងហ្គេមនេះជាហ្គេមគិតហេតុផលអើបើវាវង្វេងហើយអញ្ចឹងតើវាមានដឹងត្រូវដែរដឹងរបស់វិញ្ញាណប្រាទ្វារមโนគឺយល់យល់ហ្នឹងគឺដឹងសមាទិដ្ឋិហ្នឹងគឺដឹងត្រូវគឺយល់យល់ហើយបើដឹងតាមទ្វារទាំង5ដឹងថ្នាក់ពណ៌ត្រូវមិនយល់ទេយល់ទេប៉ិនវិញ្ញាណប្រាទ្វារមโนគិតហេតុផលត្រូវមានអារម្មណ៍ដឹងត្រូវដឹងគឺយល់យល់ទេសមាទិដ្ឋិហ្នឹងគឺមានន័យថាវិញ្ញាណដឹងត្រូវមិនអត្តាដឹងត្រូវទេហើយអខ្ជាបុត្រវងពីណាក៏ដោយអ្នកទេសនាធម៌សំងៃហ្នឹងក៏ដោយទាំងអស់តើពីណាដឹងសមាទិដ្ឋិហ្នឹងដឹងត្រូវដឹងរបស់ណាដែរដឹងរបស់វិញ្ញាណមិនដឹងរបស់អត្តាទេហើយចុះបើវាសត្វអត្តាទាំងអស់ហ្នឹងដឹងត្រូវកើតដែរហ្គេមតកវិជាបើវាឈួតហើយតើវាទៅយល់ត្រូវរឿងអីដែរបើវាដោះកងទុកមិនទាន់ចេញផងមិនទាន់ផុតអវិជាផងយល់ទេវានៅក្នុងអវិជាថ្នាក់គិតឃើញផងគឺមានន័យថាវារោគអត់ទាន់ឃើញថាខ្លួនវាជាស្អីហ្នឹងខ្លួនវាមកពីណាហ្នឹងវានៅក្នុងអវិជ្ជាថ្នាក់គិតឃើញវាមានសមាទិដ្ឋិក៏ដែរអត់មានសមាទិដ្ឋិមួយទេនិយាយមកពីថៃឯហ្នឹងអខ្ជាឯហ្នឹងលប់ទាំងអស់អត់មានសមាទិដ្ឋិមួយទេអញ្ចឹងហើយបានវាយកធរហ្នឹងទៅថាធម៌ត្រូវសិក្សារៀនសូត្រឃើញទេសិក្សារៀនសូត្រហើយគ្រាន់តែឮថាវាសិក្សារៀនសូត្រភ្លាមគឺដឹងតែចេះហើយចាំឯងយល់ហើយចេះហើយចាំបានចំពោះវាបានព្រោះវាសកាយតតិវាចេះវាចាំនៅលើខួរមានន័យថាឲ្យតែប៉ះវាគឺបានណាលឺហើយគេនិយាយមកលឺហើយមិនចាំបានហើយយល់ហើយចេះហើយប៉ិនតែយើងវិញ្ញាណតយល់យល់ហើយសមាទិដ្ឋិយល់ហើយហើយដល់ពេលវាបានអីមានសមាទិដ្ឋិបើអត់មានយល់ហ្មងយល់ហើយរកយល់អត់បានទេអញ្ចឹងមិនវាចេះទៅអង្គុយរៀនអភិធម្មនឹងកើនោះហ៎យល់ហើយវាអត់មានត្រូវការយល់ទេយើងត្រូវយល់ឲ្យត្រូវប្រពុតជាខ្សែវិញ្ញាណដែរយល់ហើយប្រពុតប្រាថ្វាមโนដែរហើយគិតដែរហើយយល់ហើយលោកប្រើពាក្យប្រើមាត់នោះ
ចេញចេញមកជាពុទ្ធិការួចយើងយកពុទ្ធិការនឹងយកទៅគិតយកទៅគិតទៅរកការយល់របស់ព្រះពុទ្ធនោះត្រូវហើយព្រះពុទ្ធយល់ដែរពុទ្ធខ្សែមានដែរហើយដល់ពេលយើងស្ដាប់ឮទៅយើងទៅវិភាគរកការយល់វិញយល់ហើយហើយវាអត់ទេធម៌សម្រាប់សិក្សាសិក្សារៀនសូត្រសិក្សាចាំដល់ខួរហ្នឹងយល់ហើយឮពីតិចទៅទៅចាំខួរហ្នឹងអត់បានបច្ចាណាឲ្យយល់ពីខួរហ្នឹងចូលទៅខ្សែវិញ្ញាណខ្សែវិញ្ញាណទៅចូលដល់ខ្សែវិញ្ញាណបានតាំងតអារម្មណ៍យល់ពួកវិញ្ញាណដឹងជាអារម្មណ៍យល់ហើយដល់ពេលតាមខួរមិនអារម្មណ៍យល់អារម្មណ៍យល់ហ្នឹងហើយសមាធិយល់ហើយតថេគឺអារម្មណ៍យល់តអារម្មណ៍យល់គឺវិញ្ញាណណាយល់ហើយតអត្តាអត់មានអារម្មណ៍យល់ទេយល់ហើយប៉ិនវាប្រើពាក្យយល់ដែរវិថាយល់ចេះយល់ចុះមានយល់ទេតាមានអត្តាក្នុងអារម្មណ៍វាក្នុងអារម្មណ៍យល់របស់វាក្នុងផ្លូវអារម្មណ៍របស់វាតើវាមានអត្តាគឺថាមានខ្លួនមួយនៅក្នុងអារម្មណ៍អញ្ចឹងអាខ្លួននឹងទៅសិក្សាយល់ទេអាខ្លួននឹងទៅសិក្សាឲ្យចេះឲ្យចាំសិក្សាធម៌វិន័យឲ្យចេះឲ្យចាំមិនចេះចាំមានដល់ខ្សែវិញ្ញាណណាមានដល់វិញ្ញាណណាដល់សពហ្នឹងសកាយតថេយល់ទេអញ្ចឹងបានប្រពុតថាមច្ឆាតថេមានន័យថាអាវិញ្ញាណហ្នឹងវាមានអារម្មណ៍យល់ថាអាខ្លួននេះជាវាឃើញវាយល់ខុសហើយមច្ឆាតថេអីតមច្ឆាតថេអីមច្ឆាមកជួរហូតដល់មច្ឆាសមាធិអញ្ចឹងអានេះក្បួនយាយអីអីក្នុងសតបដ្ឋាន4យ៉ាងសតបដ្ឋានប្រមាណអាចសតបអាចគ្មានទេហើយស្ដាប់ពួកអត្តានិយាយគ្នាមើលស្ដាប់ពួកឈួតនិយាយគ្នាមើលវានិយាយមិនខ្លះនោះអត់មានដែលមានហេតុទេដោយអខ្ជាគេសួរថាត្រៃលក្ខណ៍នឹងស្អីគេអនិច្ចំប្រែថាប្រែថាប្រែព្រួលហើយសួរវាមើលអានោះប្រែព្រួលនោះគាត់ប្រែព្រួលនោះជាផលនោះយល់ហើយឯណាហេតុហេតុអីមិនប្រែព្រួលបំឆឹងឆឹងយល់ហើយហើយយើងមកកលាប៉វិលយល់ហើយបើកលាប៉វិលយល់ហើយខ្សែកម្លាំងហ្នឹងមកឈប់ត្រឹមវិញ្ញាណមកធ្វើដល់កន្លែងគួសមកុំអង្គុយធ្វើមុខអញអញនិយាយមិនកើតទេតើធ្វើមុខអញហ្នឹងមិនមួយថ្ងៃទេប្រហែលថ្ងៃហើយទៅខ្សែវិញ្ញាណហ្នឹងប្រែជាដឹងមកឈប់ត្រឹមមកឈប់ត្រឹមវិញ្ញាណហ្នឹងមកឈប់ត្រឹមកងទុកទី3ហ្នឹងយល់ហើយខ្សែកម្លាំងមកឈប់ត្រឹមប៉ុណ្ណឹងហើយដល់ពេលអាកងទុកទី4មកយល់សពទេយល់ហើយវិញ្ញាណឈប់ត្រឹមកងទុកទី3នោះអានោះខ្សែកម្លាំងប្រែជាដឹងយល់ហើយហើយចាប់ពីនោះមកយល់សពទាំងអស់យល់ហើយអញ្ចឹងលោកកេនឹងប្រែប្រួលនឹង
មកពីអាកម្លាំងនោះប៉ុនសួរខ្ជាមើលមកពីអីអាខ្ជាវាថាអានិច្ចំប្រែថាប្រែព្រួលអើប្រែព្រួលមកពីអីឈឹងហើយមានហេតុមានផលយល់ហើយកម្មជាហេតុយល់ហើយកម្មផលហ៎កម្មជាហេតុកម្មឈប់ត្រឹមណាឈប់ត្រឹមកងទុកទី3កម្មជាហេតុយល់ហើយកងទុកទី3ដល់កងទី4មកយល់សោះផលយល់ហើយកម្មផលកម្មវិញ្ញាណយល់ហើយកម្មវិញ្ញាណវិញ្ញាណប្រែជាចិត្តចិត្តវាល្មិចបានវាធ្វើសកម្មភាពអញ្ចឹងណាកម្មផលចិត្តវាល្មិចបានវាធ្វើអាសកម្មភាពអញ្ចឹងយល់ហើយហើយវាវិញអត់ទេវាវិញឲ្យតែធ្វើឲ្យតែឃើញសកម្មភាពតាមកាយនឹងវាចានហ្នឹងគឺថាសន្មត់យកហ្មងសំដីអីឮអញ្ចឹងយល់ហើយហើយយើងថាសំដីឮមកពីហេតុហើយធ្វើអីហេតុហេតុផលយល់ហើយវាអត់មានហេតុផលទេសំដីឮអញ្ចឹងអខ្វក់អាយយល់ហើយស្រែកកំហើបគេអញ្ចឹងអខ្វក់អាយយល់ហើយអត្តាអត់មានហេតុផលទេគិតហេតុផលអត់បានអត្តាគិតហេតុផលមិនបានយល់ហើយគឺវាមានខ្លួនមួយហើយធ្វើខ្លួនឲ្យសភាពរៀបសារធ្វើអីអីអញ្ចឹងវាមានខ្លួនហើយហើយដល់ពេលវិញ្ញាណវាអត់ខ្លួនហ៎វិញ្ញាណຕົកគិតហេតុផលនោះហើយយល់ហើយថាហ្គេមគិតហេតុផលហ្នឹងមានលក្ខខណ្ឌ3យ៉ាងតែលក្ខអនិច្ចំទុក្ខំអនត្តានេះមុនគេបំផុតគឺអនត្តាហ្នឹងគឺត្រូវគិតឲ្យបានខ្សែវិញ្ញាណអត់អញ្ញហ្នឹងយល់ហើយឲ្យបានសមាទិដ្ឋិអំពីខ្លួនឯងមុនទិដ្ឋិការយល់អំពីខ្លួនឯងគឺមានន័យថាស្លាប់ធัวយល់ដឹងតែខ្លួនឯងជាស្អីដោះទៅរួចអំពីខ្លួនឯងនៅសល់តែឧបាទានទេជាការដឹងរបស់វិញ្ញាណនៅនឹងទ្វាអានឹងមិនទាន់រួចទេទោះជួបប្រពុតបានដោះអានឹងរួចកាត់ដៃលែងឈឺដែរលោកុត្រចិត្តយើងជាលោកីយចិត្តឧបាទាននៅចោះបន្តែកុំឲ្យទៅថេយល់ទេទៅថេយើងអត់តាងាប់ដល់យល់ហើយមានន័យថាវិញ្ញាណនឹងវាយល់ស្របជាមួយការដឹងរបស់វិញ្ញាណនឹងទ្វាវិញ្ញាណដឹងនឹងទ្វាជាធាតុហើយដល់ពេលក្បាលនឹងយល់ស្របក្បាលនេះវិញ្ញាណប្រើទ្វាខួរនេះយល់ស្របថាវិញ្ញាណប្រើទ្វាទាំង5ហ្នឹងពណ៌ត្រូវនឹងជាការពិតហើយខុសហ่ะអលីយ៉ាមិនមែនកម្មផលទេយល់ហើយអានឹងហេតុបច្ច័យហ่ะយល់ហើយហេតុរបស់យើងគឺកម្មផលរបស់វាគឺលោកីយកម្មផលយើងត្រូវយល់អំពីកម្មផលវាត្រូវជឿលើកម្មផលជឿអត្តាយល់ហើយយើងត្រូវយល់កម្មផលថាយើងគឺជាវិញ្ញាណតាមមិនយល់វាមិនដឹងដល់វិញ្ញាណនោះហើយបើយើងជាវិញ្ញាណនោះហើយធ្វើម៉េចឲ្យដឹងដល់វិញ្ញាណនោះទាល់ឲ្យយល់ហើយយើងយល់ពីកម្មបង្កើតលោកីយនោះបង្កើតរបៀបម៉េចដល់ពេលអញ្ចឹងយើងមានសធាអំពីកម្មផលកម្មវាជាហេតុផលជាលោកីយយល់ហើយគិតឲ្យយល់ណា
គិតឲ្យយល់ថាយើងគឺជាវិញ្ញាណនោះវិញ្ញាណនោះពាក់សាលាយតនៈតើពាក់ម៉ាស៊ីន VR តើហើយវិញ្ញាណនៅក្នុងនឹងហើយហ្គេមនឹងគឺហ្គេមដឹងត្រូវរបស់វិញ្ញាណយល់ទេតើហ្គេមវីយោអព័រមានតាមទ្វារទាំង5នឹងថាពិតខុសហើយម៉ាស៊ីន VR វាឲ្យទេយល់ទេកាយនឹងគឺម៉ាស៊ីន VR ទេមិនយើងទេមិនសត្វទេមិនកាយមិនយើងហើយក៏មិនរបស់យើងដែរយល់ទេគឺជាម៉ាស៊ីន VR ពាក់យកការដឹងតាមទ្វារភ្នែកដឹងរូបយល់ទេច្មោះដឹងក្លិនម៉ាស៊ីន VR របស់វិញ្ញាណទេហើយជាវិញ្ញាណដើម្បីឲ្យវិញ្ញាណនោះដឹងតើតើវិញ្ញាណគិតហេតុផលឲ្យយល់យល់ទេអញ្ចឹងបានធัวយើងអត់រៀនអត់សូទេយល់ទេយើងស្ដាប់ពាក្យប្រពុតហើយយើងមើលពាក្យប្រពុតហើយយើងយកមកគិតថាប្រពុតនិយាយអីនោះយល់ទេវាវិញអត់ទេចេះមើលកពីចេះមើលអីផងមើលអីមើលឲ្យចាំនោះកពីថាម៉េចនោះដល់ពេលយើងវិញថាមើលកពីហើយចេះគិតឲ្យយល់ផងយល់ទេដែលប្រពុតប្រាប់ថាកុំជឿព្រោះកពីនោះយល់ទេចាំអ្នកពិចារណាលើកពីអពាកនោះហើយដឹងថាប្រពុតចង់និយាយអីមានហេតុមានផលត្រឹមត្រូវបានយកទទួលយកព្រោះយើងជាវិញ្ញាណតើគិតយល់បានដឹងយល់ទេវិញ្ញាណដឹងតាមទ្វារហ្នឹងវិញ្ញាណដឹងខុសការពិតតាអត់មានធាតផងយល់ទេប៉ុន្តែវិញ្ញាណដឹងថាមានធាតយល់ទេខុសការពិតហើយចុះបើខុសការពិតតាមទ្វារនេះតាមទ្វារហ្នឹងវាអត់ដឹងថាឧបទានរបស់វិញ្ញាណទេសួរបុត្រវងសួរខ្ជាវាអត់ដឹងថាវិញ្ញាណដឹងទេនេះវាថាវាដឹងយល់ទេវាដឹងថាវិញ្ញាណដឹងទេវិញ្ញាណដឹងថ្នាក់ឧបទានដែរយល់អត់អានេះវិញ្ញាណដឹងថ្នាក់ទិដ្ឋិពាក់ម៉ាស៊ីន VR មកតិចច្រឡំអត់ដឹងខ្លួនថាខ្លួនឯងជាស្អីហ្គេមនេះជាហ្គេមសមាទិដ្ឋិជាហ្គេមដឹងត្រូវរបស់វិញ្ញាណដឹងត្រូវគឺត្រូវប្រើទ្វាខួរអញ្ចឹងມັນប្រើទិដ្ឋិសមាទិដ្ឋិឲ្យសមាទៀតសម្មានឹងគឺត្រូវត្រឹមត្រូវព្រះសម្មាសម្ពុទ្ធសម្មាគឺព្រះអត់អាញ់ខ្សែវិញ្ញាណអត់អាញ់ដឹងត្រូវយល់ទេដឹងត្រូវមិនដឹងនឹងទ្វាណាដឹងនឹងទ្វាអត់ត្រូវទេយល់ទេឲ្យតែដឹងនឹងទ្វាអត់ត្រូវទេអញ្ចឹងអានេះកវណ្ណនឹងគួយថ្មិចអីថ្មិចមើលទ្វាហ្នឹងយល់ទេបិទភ្នែកបិទតាជាបិទអីប៉ុននៅទ្វាផតពៈមួយទៀតនោះកាលលុតនោះយល់ទេអា LP ខ្លះនោះគេថាអូគេដឹងវិលគេដឹងវិលនោះស្អីមិនកាយតថេនេះហ្គេមលេងតថេអាណាបញ្ញាគឺតថេនេះយល់ទេដឹងឲ្យត្រូវហើយលេងនិយាយឡើងទ្វាកាយនេះខ្ញុំដឹងឡើងវិលផ្ទះវិលអីឈួតនោះយល់ទេដល់ពេលមានព្រះពុទ្ធបានដោះឧបទានបានคลายពីលោកកត់ពីលោកកយចិត្តទៅជាលោកកតរចិត្តយល់ទេគឺថាដឹងថ្នាក់ពណ៌ត្រូវនេះក៏អស់ឧបទានដែរមានន័យថាកាត់ទៅអត់ឈឺទេ
វាអស់ឧបទានហ៎ឥឡូវនៅឧបទានយល់ហើយអបាទានមិនប្រកាន់ទេប្រកាន់តថាដែលបុត្រវងអាខ្ជាអីនិយាយថាអត់មានសត្វទេគឺជាតថៈទេគឺជាការប្រកាន់របស់វិញ្ញាណប្រើទ្វារខួរទេខុសយល់ហើយមិនតថៈទេអបាទានវាគាត់ថាអបាទានមិនស្គាល់ផងគិតមើលយល់ហើយស្គាល់ល្មិចបើវិញ្ញាណច្រឡំថាខ្លួនឯងវង្វេងថាខ្លួនឯងជាអត្តានឹងហើយគឺវិញ្ញាណនឹងវង្វេងហើយហើយវង្វេងហើយមានបញ្ញាក៏ដែរអូយអាខ្ជាមានបញ្ញាណាស់អាចអណាសាអាចស្គួតដូចគ្នានោះយល់ហើយហើយបពុតថាទៅសួរទូទូទៅនរក់សឹកអស់អញ្ចឹងបានវាគ្នាច្រើនណាស់នោះអូយមានគេសរសើរច្រើនណាស់អើអាច្រើននោះហើយនរក់អស់យល់ហើយថាឲ្យតែមានខ្លួនហើយប្រពុតថាអត់មានស្អីត្រូវទេព្រោះវាអត់ខ្លួនមានតែវិញ្ញាណវង្វេងថាមានខ្លួនតែមានខ្លួនហើយសិក្សារៀនសូត្រហើយឲ្យតែមកប៉ះតាជាអូខេហើយវិញ្ញាណប៉ះទ្វារតាជាហើយស្អីស្អីមកប៉ះនឹងទ្វារតាជាវិញ្ញាណដឹងហើយគ្រប់ហើយមើលទៅមើលកពីទៅដឹងហើយយល់ហើយសកាយតថេនេះនេះកាយមកដល់កាយហើយមកដល់វាបើវាយល់ថាវាយល់ថាកាយនឹងវាហើយក្នុងអារម្មណ៍យល់វាក្នុងអារម្មណ៍យល់ក្នុងខ្សែអារម្មណ៍យល់ដល់អញហើយយល់ហើយអញ្ចឹងបានប្រពុតដាក់លក្ខណ្ឌដាច់ណាត់ដាច់ណាត់ដំបូងដៃគេបំផុតដំបូងមានតែទី1ដំបូងវិញ្ញាណនឹងត្រូវដឹងឲ្យត្រូវអំពីជីវិតដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍ហើយមានអារម្មណ៍យ៉ាងម៉េចចំពោះជីវិតនេះមុនគេបំផុតអរិយសច្ចៈទី1នឹងជាលក្ខណ្ឌដាច់ណាត់ហើយមានអារម្មណ៍ថាម៉េចអំពីជីវិតហ្នឹងដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍អត់មានហែងហែងដឹងទេណាអត់មានហែងមានវិញ្ញាណដឹងទេមានទេអាវិញ្ញាណហ្នឹងឯងហែងអារម្មណ៍ហ្នឹងឯងហែងយល់ទេអត់មានហែងឯណាមួយទៀតមានអារម្មណ៍ទេយល់ទេអារម្មណ៍ដឹងត្រូវមុនគេបំផុតគឺជីវិតវាណាយល់ទេជីវិតវាជាទុកជីវិតជាទុកមានន័យថាម៉េចមានន័យថារស់ដើម្បីខ្លួនឯងវាអត់បានការយល់ទេហើយមានអារម្មណ៍ចឹងណាឥឡូវរបស់មួយនេះរបស់អត់វិញ្ញាណដល់របស់អត់វិញ្ញាណអារបស់មានវិញ្ញាណមកដល់ប៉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 ហេអានេះអត់បានកែកវត្តចោលធំដំណាណាអានេះអត់បានកែកវត្តចោលនោះអានេះបានកែអីទុកនេះទុកប្រើទៀតហើយអានោះអត់បានកែកវត្តចោលបើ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 ខ្លួនឯងវិញមកគិតឲ្យគេវិញអូនយីពីដឹងដល់ដាក់វិញ្ញាណចូលភ្លុកហេអញបានកែរស់នៅឲ្យតែគេបង្រើរាល់ថ្ងៃអត់ធុញទេយល់ទេអត់មានអារម្មណ៍ថាអញអត់បានកើតទេតាមមានអារម្មណ៍ថាអញបានកើតគឺមានខ្លួនយល់ទេមានខ្លួនមួយបើជារបស់មួយដែលមានវិញ្ញាណអញគិតមើលយល់ទេអត់បានកើតទេរបស់ហ្នឹងវាអត់បានកើតហើយដាក់វិញ្ញាណមកវាអត់បានកើតនោះបានត្រូវយល់ទេអញ្ចឹងមិនពុតថាមុនគេរឿងវិញ្ញាណនឹងដឹងជាអារម្មណ៍អំពីជីវិតខ្លួនវានេះថាបានការអត់របស់មួយ
ដែលមានវិញ្ញាណសោះអត់មានខ្លួនផងបើខ្លួនឯងកើតមកទំគួនទំងន់តែគេដល់ទៅធ្វើបន់ឡើងឋានសួគ៌ចេះចុកចេញចុះបានកាយនោះយល់ទេថាមិនបាច់ធ្វើបន់ឯងដឹងឲ្យចុះស្រួលអីឡើងឋានសួគ៌ចុះឡើងចុះឡើងយាយឯងបានកាយហ៎យាយឯងអត្តាយល់ទេអញ្ចឹងណាហេតផលគិតអត់ត្រឹមទៅណាហ្គេមនេះហ្គេមហេតផលមកពីជីវិតអត់បានកាហ្នឹងបានជាការងារដែលហែងធ្វើនេះនេះហែងធ្វើអីអារបស់ហ្នឹងវាធ្វើអីនេះអារបស់អាហែងធ្វើនេះនាំឲ្យជីវិតហែងបានកាយល់ទេមកពីអាការងារដែលហែងធ្វើនេះដែលធ្វើឲ្យជីវិតហែងបានកានេះយល់ទេហែងវាអត់បានកាហើយដល់ពេលហែងធ្វើការងារវាធំហ่ะដល់ពេលអញ្ចឹងទៅជាអានេះបានកាយល់ទេហើយចុះបើអានេះបានកាហើយមានធ្វើអាណាយល់ទេធ្វើបន់ទីងទួយក៏បានហៅអញទៀតធ្វើបន់ឯណាណាហៅអញទៀតយល់ទេអញ្ចឹងបានពុទ្ធថាមុនគេបំផុតគឺអាជីវិតនឹងបានកាអត់អរិយសច្ចៈទី1គិតឲ្យយល់ឲ្យមានអារម្មណ៍ត្រូវអំពីជីវិតខ្លួនឯងនឹងថាបានកាអត់យល់ទេមុនគេបំផុតតែជីវិតបានកាហើយជាប់សពគ្រប់អាជីវិតបានកាមិនហៅកាងារធ្វើមកពីជីវិតនឹងវាអត់បានកាបានរើកាងារកាងារដែលបានកាធ្វើឲ្យជីវិតនឹងវាបានកាយល់អត់ហ្គេមតកយល់ទេយើងវាអត់បានកាប៉ុន្តែយើងធ្វើការងារដែលបានកានាំឲ្យអាជីវិតយើងនឹងវាបានកាវិញយល់ទេបើយើងវារស់នៅដើម្បីតែខ្លួនយើងរបស់មួយរស់នៅដើម្បីតែខ្លួនវាហើយគិតមើលហើយគិតមើលដើមឈើក៏វារស់នៅដើម្បីយើងដែកក៏វាធ្វើដើម្បីយើងស្អីក៏ដើម្បីយើងហើយយើងនេះដើម្បីខ្លួនយើងនេះជុះទៅអាចចេញមកអង្គុយឲ្យគិតឲ្យឃើញអរិយសច្ចៈទី1នោះឲ្យឃើញជីវិតដើម្បីខ្លួនឯងគឺអត់បានការយល់ទេមកពីធ្វើការងារនោះវាបានការបានជីវិតយើងនោះវាបានការយល់ទេហ្គេមតកវិជារបស់ហ្គេមតករបស់រមគិតអត់ឲ្យខុសឯណាគិតអត់ឲ្យខុសទេតំបងដៃបំផុតគឺគិតធ្វើម៉េចឲ្យចេញថាខ្លួនយើងនឹងជាខ្សែវិញ្ញាណដោះទិដ្ឋិរួចបានដោះឧបទានកើតយល់ទេតែដោះទិដ្ឋិមិនរួចទេហើយវល់ក្នុងវាវត្តសង្សារមកពីដោះទិដ្ឋិមិនរួចដោះទិដ្ឋិពីរឿងអីពីរឿងហែងឈ្មោះអីនោះហែងមកពីណានោះអញ្ចឹងបានទៅជួបកូនហែងដល់ទៅជួបអាបុត្រវងក៏ដល់ជួបសានសុជាដល់ជួបយាយពីថៃនោះក៏ដល់យាយសុជិននេះគឺនោះគេថាអស់ចាយាយមកពីថៃនោះទៅសួរមើលយាយឯងពីណាគេយាយឯងមកពីណាមកដឹងមកពីកលាប៉ាណោះកលាប៉ាណោះមកកាត់វិញ្ញាណកងទុកទី3មកឈប់ធ្វើម្ដងយល់ទេហើយមកពីនោះមកកងទុកទី4មកយកសពរហូតយល់ទេលោកកៃនឹងជាការយកសពរបស់វិញ្ញាណណាហើយយកសពហែងបើយកសពដូចហែងយកសពនៅតាមផ្ទះរាល់ថ្ងៃហែងយកសពតាមអំពើចិត្តចង់យូសបឃើញអីយូសបឃើញនឹងទៅចេះទៅយូសបតាមចិត្តយល់ទេបិណ្ឌយូសបលោកីនេះអត់បានតាមចិត្តទេណាយល់ទេគឺថារបបគណៈបកប្រជាជនកាន់ការងារប្រទេសជាតិរបបយូនមិនអីមិនថាមានទាំងអស់ហើយអត់មានយូសបទៅឃើញ
គេកាន់ការងារប្រទេសជាតិគណៈបកប្រជាជនកាន់ហើយតែយល់សពឃើញគណៈបកណាក្នុងកាន់អូយសពចង់កើតទេយល់ហើយយល់សពតាមគេយល់ហើយប៉ុន្តែមានតែវិញ្ញាណដឹងថាលោកកែនឹងជាការយល់សពទេបានរត់ផុតប៉ុន្តែហើយកែហ្គេមគេនឹងកែបានទេយល់ហើយអាណាអាណាស្មានការពិតរស់នៅតាមកម្មរស់នៅតាមយថាកម្មតាមហ្គេមគេហ្គេមដល់ថ្ងៃលិចទឹកលិចទៅដល់ពេលអញដឹងថាអូលិចទឹកហ៎មកមុនយល់ហើយហើយគិតមើលបើរឿងហ៎លោកកែងជាសាច់រឿងបើសាច់រឿងហ៎បើចប់ហើយហ៎ហើយលេងទៀតហ៎សាច់រឿងមួយចប់ហើយយល់ហើយហើយចុះអាអញធ្វើនយោបាយគេខឹងអញថាអញធ្វើនយោបាយឥឡូវឈប់ធ្វើយល់ហើយអញសួរវិញអញសួរថាចុះបើអញមិននាំធ្វើនយោបាយប្រហែលឆ្នាំហ្នឹងហើយធ្វើអីហើយធ្វើអីយល់ហើយធ្វើអីមានអីធ្វើការងារហ្នឹងហើយមូកម្មទុកហើយហើយបានត្រឹមតែមូកម្មទុកទេអាការងារហ្នឹងហើយធ្វើហ្នឹងមូកម្មទុកហ៎ដើម្បីមូកម្មទុកហ្នឹងហ៎ដល់ពេលចប់ហើយការងារនោះឯងធ្វើទៀតមិនខ្មិចបើរឿងប្រចាំងចប់ហើយដល់វគ្គថ្មីហើយឯងទៅវគ្គថ្មីទេអាភ្លឺហើយរស់នៅតាមយថាកម្មនោះយល់ហើយលេងលេងហ្គេមតោះលេងធឿនយោបាយតោះទឹកលេងចាំមើលភ្លឺយល់ហើយអានេះនេះព្រមយល់ហើយមកដឹកនាំកូនចៅភ្លឺអញ្ចឹងមិនខ្មិចបណ្ឌិតឃើញទុកមិនទាន់ដល់យោបល់គិតទុកពីចម្ងាយលុះដល់ទុកនោះមកដល់កាយមកលើប្រព្រឹត្តអត្តស្លុតយល់ហើយឲ្យអញរស់តាមកម្មហ្មងអញរស់ទេតាមយថាកម្មហ្នឹងយល់ហើយហើយអញក៏មិនមែនខ្លោចចំោះហែងហើយដឹកណាអញមិនមែនហៅហែងឲ្យមកជឿតាមអញណាយល់ហើយអញមិនមែនខ្លោចចំោះហែងដឹកទៅណាយល់ហើយមុននឹងអញទៅណាអញបញ្យល់ហែងហែងស្ដាប់បានអត់អញយល់ល្មិចបានអញធ្វើអញ្ចឹងអញបញ្យល់ហើយហើយគិតមើលអញ្ចឹងវាត្រូវអត់យល់ហើយអញដឹកនាំដោយការពន្យល់ហើយតាំងពី LDP មកហើយចម្លែកខុសគេទេឃើញអញនាំគេអញនាំដោយការពន្យល់អញថាបើមិនយល់ក៏បោះឆ្នោត LDP បោះឆ្នោតធំណាស់តែអញលោកឃើញស្លឹកឆ្នោតអញយល់ទៅគប់ហើយគិតមើលបើយល់ហើយឈប់យល់វិញអ្នកចូល LDP គេថាគេពីមុន LDPហើយឥឡូវគេចេញពី LDP ទៅអញប្រាប់ថា LDP ចាំយល់ចាំចូលហើយចូលអ្នកយល់ហើយនេះហើយឈប់យល់វិញមិនត្រូវទេតកយល់ហើយគឺមានន័យថាវាច្រឡំខ្លួនវាទេវាច្រឡំស្មានតែយល់ហើយមករឿងអញមករឿងអញថាអញនាំគេចូល LDP អញថាយល់ចាំចូលយល់ហើយអញមិនមែននាំឯងចូលទេអញពយល់ហែងហើយហែងសម្រាប់ចិត្តខ្លួនឯងចូលឬមិនចូលហើយហែងថាហែងយល់ហែងចូលនោះអូហែងយល់ហើយហែងឈប់យល់វិញវាមិនត្រូវទេតកយល់ហើយហេតុផលថាអញគ្មានខុសទេតាំងពី LDP មកដល់ឥឡូវហ្នឹងអញគ្មានខុសទេអញថាទឹកលេចលោកហ្នឹងក៏អត់ខុសដែរគឺថាតួទាំងអស់ក្នុងហ្គេមនោះកែហ្នឹងទាំងអស់8000លានអ្នកហ្នឹងទាំងអស់គឺថាមានរឿងអីឃើញរឿងអីរឿងអីរឿងអីគិតឲ្យយល់ថាអញ្ចឹងហើយធ្វើទៅហើយបើវាចេញមកមិនមែនទេក៏អត់មានបញ្ហាអីដែរយល់ទេ
តួទាំងអស់លេងដោយមនោសញ្ចរិតទៅបើអញឃើញទឹកលេចលោកនោះមែនហើយគេថាឃើញទឹកលេចលោកហើយគិតច្រឡំហើយគិតថាអញដូចហែងអញប៉ិនហែងគិតយ៉ាងច្រឡំច្រឡំអារម្មណ៍យល់ទេអញថាកុំមកផ្លូវនងកូនមកផ្លូវកាត់នោះផ្លូវកាត់មកប៉ិនអញប៉ិនហែងយល់ទេហែងត្រូវស្ដាប់ធម៌យល់បានដឹងថាអញមិនប៉ិនហែងទេយល់ទេហែងស្ដាប់ធម៌ឲ្យយល់ទៅដឹងថាអញព្រមរសារលោកអត់យល់ទេប្រពុតគឺខ្សែវិញ្ញាណអញ្ចឹងបានប្រពុតថាឃើញមុខប្រពុតណាឃើញភ្នែកហ្នឹងភ្នែកយកតែមើលវិញ្ញាណមិនបានយល់ទេប្រពុតថាស្ដាប់ធម៌យល់ទៅបានដឹងថាខ្សែវិញ្ញាណនោះណាជាខ្សែវិញ្ញាណប្រពុតហើយគ្មានពីណាអាចពន្យល់ធម៌បដិចសមុប្បាទហ្នឹងបានទេប្រពុតត្រាស់ដឹងបដិចសមុប្បាទហ្នឹងខ្លួនឯងណាហើយចូលអញនេះមិនត្រាស់ដឹងទេប៉ុន្តែអញអាចបញ្យល់បានហើយស្ដាប់ការបញ្យល់ធម៌ហ្នឹងទៅបានហើយដឹងថាអញនេះមានបុណ្យឬអត់យល់ទេដល់ពេលអញ្ចឹងក្នុងអារម្មណ៍ហែងលែងអញប៉ុណ្ណែងតែហែងមកផ្លូវកាត់ហ្មងអញប៉ុណ្ណែងកុំផ្លូវកាត់ត្រូវមកតាមយល់ធម៌នោះហើយយល់ធម៌សិនបានស្គាល់អញតែអញជាពីណាគេយល់ទេហ្គេមវគ្គនឹងគឺស្គាល់អ្នកមានបនអត់អ្នកមានបនកើតនៅក្នុងស្រុកខ្មែរឲ្យស្គាល់អត់យល់ទេយាយៗគាត់ចាំពីដើមមកគាត់ថាពាក្យកដាសាសនានឹងមានមកហើយកូនឯងកើតតអ្នកមានបនហើយអញដែលថាខ្លួនអញជាអ្នកមានបនពីអង្កាលតាំងពីដើមមកអណាថាអញមានបនខាងទៀតយល់ទេបានហេតុអីឥឡូវបានអញថាអញខ្លួនអញញ៉ែមានបនដោយមីកផារីមីកផារីយកសំលេងតាអីវិបស្សនាសមធឿនយកមកចាក់ថាអ្នកមានបនខ្មែរយើងមានជំនឿទៅអ្នកមានបនអូថ្ងៃយកតាពាកនោះពាកអ្នកមានបននោះថ្ងៃមិនយកអចរិតលក្ខណៈសន្តានអ្នកមានបននោះសន្តានអ្នកមានបនពីដើមមកនោះហើយសន្តានអ្នកមានបនឥឡូវនឹងខុសគ្នាថ្ងៃមើលសណ្ដានអញហើយសណ្ដានអាអ្នកមានបនថ្ងៃថ្ងៃនោះម៉េះមើលអាស្អីអាស្អីថៃអាលោកសងសាច់ដុំមកអាចាន់ថៃអាស្អីថៃនោះវាថាមើលទៅមានអរុកដីមានទេវតារុកដីមានអាឡៃព្រំរសាលោកអូហែងយកតាពាកហ្នឹងអ្នកមានបនមានបនយកទៅប្រៀបធៀបគ្នាយកអញទៅប្រៀបធៀបមើលអរុកដីអាអ្នកមានបនដូចគ្នាបន្តឯមើលចរិតរឹកពីលក្ខណៈមើលខុសគ្នាអានឹងមានទ្វាអត់មានទ្វាមโนឬតាអ្នកមានបនថាដូចគ្នាមីកផានេះថាអ្នកមានបនដូចគ្នាថ្ងៃថ្ងៃមិនស្គាល់អញទេថ្ងៃនៅជាមួយអញយូរហើយមិនច្រាស់បាយអញឈុំមកបើអញមិនឆ្លាតទេអញរកបាយថ្ងៃច្រាស់បានគ្រាន់តែដាក់ពាក្យមកអ្នកមានបនតាមពិតឲ្យឯងនៅទៅឯងនឹងទៅយល់ទេឪហែងនោះកាលពីមុនអត់មានឈ្មោះអ្នកមានបនទេហែងទទួលស្គាល់ថាឪហែងយល់ទេឪហែងឥឡូវមិនតន់ឈួតណាឪហែងនៅតែឪហែងនោះគ្រាន់តែយកឈ្មោះអ្នកមានបនមកដាក់ពិតលោបដោយយល់ទេពួកវាខឹងវាខឹងថាអ្នកមានបននោះស្អីស្អីអើងឯងថាតើអ្នកមានបននោះថ្ងៃមិនមើលចរិតលក្ខណៈអញខុសពីអរុកដីទេខុសពីអ្នកមានបនពីដើមមកដែរអ្នកមានបនពីដើមមកឲ្យតើលឺថាអ្នកមានបនគឺប្រងហែបច្ចេកដីហែអីណា
សិក្ខាមនីចេតីហែសេរីរកធាតអីអញ្ចឹងហើយអ្នកមានបុណ្យអញអញចូលមើលចការមើលតែមានធុំអស័យហ៎យល់ហ៎អត់មានធុំអស័យអត់មានទីសការៈបូជាទេយល់ហ៎អញ្ចឹងមិនអញចេះថាអញថាអង្គវត្តហ្នឹងមិនមែនបោះអញទេអញដឹងថាបោះខ្មែរហើយប៉ុនខ្មែរធន់ហើយនោះអង្ការពីជំនាន់អង្គវត្តនោះក៏ពួកអ្នកយល់ធម៌ប្រឆាំងជាមួយអ្នកកសាងអង្គងដែរប៉ុន្តែគ្នាវាមតិភាគតិចយល់ហ៎កសាងអង្គរឲ្យមើលកសាងថ្វាយហិណ្ឌូតើហិណ្ឌូគ្រប់លឹងណាគ្រប់យោនីតើហើយគេថាខ្មែរអើខ្មែរនោះខ្មែរជឿអញ្ចឹងហើយតើធរហ្នឹងមេរៀនប្រពុតហ្នឹងចូលតាំងពីផែ3 400ឆ្នាំមុនគ្រិស្តសករាជ3 400ឆ្នាំមុនគ្រិស្តសករាជ3 400ឆ្នាំពេលប្រពុតប្រែនិព្វានទៅយល់ហើយមុនកើវត្តទៀតមុនសាងកើវត្តទៀតហើយចូលហើយរហូតដល់នៅពធរនឹងនៅដល់ឡូវហើយគិតមើលតើពួកនងតើតស៊ូប៉ុណ្ណាតស៊ូដូចយើងចឹងតស៊ូឈ្មោះមួយអ្នកកសាងកើវត្តគ្នាច្រើននងខ្មែរដែរណាពួកអ្នកយល់ធរណាឲ្យតម្លៃទៅលើដុំថ្មនងយើងគឺជាវិញ្ញាណឲ្យតម្លៃទៅលើអ្វីដែលដល់ខ្សែវិញ្ញាណនោះឲ្យតម្លៃទៅលើការយល់យល់ហើយហើយវាឲ្យតម្លៃទៅលើកោវត្តហើយយល់ហើយកោវត្តចាំមើលយូនយកបាត់យូនឥឡូវស្លៀកពាក់ខ្មែរហើយគេកសាងគេអូគេថែរក្សាប្រពៃណីទៅលៀមរាប់ខ្មែរប៉ុន្តែយូនណាយល់ហើយយើងខាងក្នុងហ៎ថ្ងៃចង់ស្លៀកពាក់អីក៏អញមើលដឹងដែរក្នុងខ្សែវិញ្ញាណយល់ហើយវប្បធម៌នាងឯងវប្បធម៌គឺខាងក្រៅអានោះប្របីនេះទំនៀមទម្លាប់ទេយល់ហើយវប្បធម៌គឺខាងក្នុងអារម្មណ៍វប្បធម៌ខ្មែរវប្បធម៌ចែកបាយចែកស្លោគ្នានោះវប្បធម៌នោះវប្បធម៌ស៊ីបាយលភាស៊ីអីនោះมันสิบายสอมไงนะมีกบัดอามีไอ้ขมายทุ่งเนี่ยก็อาศัยโจมหมดสองอันนู้นไอ้วัปปะทัวอารมณ์กวดละวัปปะทัวกวดละกวดมันเอาทำลายแต่เลยรูปเต้ก็ท่างอบงอบไต้พักตาสมอพักตาไอ้หนึ่งไต้บ่เป็นงอบเป็นงอบไอ้เธอมาเต้ให้เบอร์ปูอารมณ์ไว้มีเอาทำลายแต่เลยรูปนะសាវជ្រាវធ្វើម៉េចឲ្យបានអាយុវែងមួយឆ្នាំពីរឆ្នាំហ្នឹងអូយឲ្យតម្លៃលើនឹងណាហើយខ្មែរយើងនឹកឃើញថាងាប់នឹងហើយទៅណាទៀតហើយហើយឲ្យតម្លៃអីទេតែងាប់ងាប់ទេដល់ពេលអញ្ចឹងគាត់មិនសាវជ្រាវរឿងដុំអឡៃវិទ្យាសាស្ត្រច្រើនទេអានោះគេហៅវប្បធម៌វប្បធម៌របស់ខ្មែរវប្បធម៌ឲ្យតម្លៃទៅលើសន្តានចិត្តអូអានោះវប្បធម៌ហើយហែងឥឡូវវប្បធម៌លេងតាំងកើវត្តវប្បធម៌លេងតាស្លៀកពាក់អីហ្នឹងយូនមកស្លៀកពាក់អស់ហើយយល់ហើយវប្បធម៌គឺក្នុងអារម្មណ៍វប្បធម៌មិនមែនក្រៅទេមនុស្សគឺវិញ្ញាណត្រូវដល់អាវិញ្ញាណនោះយល់ហើយអនុប្របីនីតាទំនៀមទំនាប់តែនៅក្រៅអញប្របីនីទំនៀមទំនាប់ដូចខ្មែរកម្ពុជាក្រមឲ្យចង់យូនរំលាយអីចោលរំលាយទៅអាវប្បធម៌នោះអាប្របីនីនោះបើចង់យកដុំថ្មនោះឲ្យយកទៅប៉ុន្តែអញបញ្យលប្រជាពលរដ្ឋខ្មែរកម្ពុជាក្រមអញឲ្យស្គាល់អត្តសញ្ញាណខ្មែរច្បាស់លាស់នៅក្នុងអារម្មណ៍យល់ហើយ
ដល់ពេលយល់ធម៌ទាំងអស់ហើយយូនយកមកហើយយកវត្តយកទៅអញឆ្លោះទេឆ្លោះកាត់គ្នាមកយល់មិនជាយូនឲ្យវាយកទៅអានោះឥឡូវថែរសាតវត្តពធប្រពៃនេះរបស់វាថែរសាតខាងក្រៅនឹងដល់ពេលស្ដាប់ធម៌មានយល់មួយផងអ្នកមានបនចោះមកជួយខ្មែរអាខ្មែរកម្ពុជាក្រឹមនឹងខ្មែរដែរមានជួយបានណាបើយល់ទៅវាមិនយល់ផងមានជួយបានណាបានតែប៉ុណ្្នឹងអ្នកណាចាំមើលអញមិនដឹងទេដល់ពេលទឹកលិចមកនឹងសល់ប៉ុណ្្នឹងហើយតោះប៉ុណ្្នឹងបានណា